Group ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel និទានជក់ចិត្តជាថ្មីម្ដងទៀតនៅក្នុងរាត្រីនេះខ្ញុំបាទ Admin Da សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានស្ដាប់នៅរឿងនិទានមួយដែលមានចំណងជើងថាសន្តាគារមកដើម្បីកុំឲ្យខាតពេលវេលាយូរសូមគោរពអញ្ជើញពុកម៉ែបងប្អូនតាមដានស្ដាប់ដូចតទៅមានបងស្រីម្នាក់គាត់គឺជាអ្នករកស៊ីគាត់ឧស្សាហ៍ទៅខេត្តហើយជួនកាលទៅជាមួយអ្នករកស៊ីទីគ្នាហើយគឺជាមនុស្សប្រុសរាល់ពេលចុះខេត្តគាត់តែងតែស្នាក់នៅមួយយប់មិនដែលប្រទះអ្វីឡើយស្រាប់តែយប់មួយគាត់ជួបនឹងខ្មោចលោករឿងនោះកើតឡើងពេលនៅរកស៊ីខេត្តបាត់ដំបងគាត់ជិះឡានជាមួយនឹងអ្នករកស៊ីជាមួយគ្នាគាត់ជាប្រុសមកសាក់ខ្ញុំហៅគាត់ថាបងសាក់ពួកយើងទៅស្នាក់នៅសន្តាគារមួយធំគួរសមដែរក្នុងខេត្តខ្ញុំដេកបន្ទប់មួយហើយគាត់ដេកបន្ទប់មួយជួបនឹងបន្ទប់ខ្ញុំយប់នោះខ្ញុំដេកជាទម្លាប់របស់ខ្ញុំដេកបិទភ្លើងបន្ទប់ងងឹតមេឃចុះត្រជាក់ទោះបីបើកម៉ាស៊ីនត្រជាក់ត្រឹម27អង្សានៅតែត្រជាក់ខ្ញុំដេកដណ្ដប់គួយចិត្តត្រឹមកខ្ញុំដេកលក់ទៅហើយស្រាប់តែមានអារម្មណ៍ដឹងខ្លួនតែខ្ញុំអត់ទាន់បើកភ្នែកទេខ្ញុំអូសបាតដៃស្ដាំចុះឡើងនៅក្នុងគួយរំពេចនោះខ្ញុំដូចជាយល់ថាបាតដៃខ្ញុំមិនមែនអូសលើពូកទេគឺដូចជាអូសលើខ្លួនមនុស្សខ្ញុំភ្ញាក់កន្ត្រាក់ស្ទុះក្រោកគួយហើយរាវចុចបើកកងតាក់ភ្លើងនៅក្បាលគ្រែភ្លើងភ្លឺខ្ញុំបើកគួយមើលខ្ញុំបើកឲ្យក្រលួងដោយភ្ញាក់ផ្អើលអត់មានមនុស្សទេមានតែដំឡូងបារាំងមួយផ្លែខ្ញុំងឿឆ្ងល់មិញអញប៉ះខ្លួនមនុស្សច្បាស់ណាស់មិនឥឡូវខ្លាយទៅជាដំឡូងបារាំងទៅវិញក្នុងពេលនោះខ្ញុំគិតអីមិនចេញទេបានត្រឹមតែឆ្ងល់មួយទៀតគឺឆ្ងល់ថាតើដំឡូងបារាំងនេះមកនៅក្នុងបន្ទប់ខ្ញុំដោយរបៀបណាពេលដែលគិតដល់វគ្គនេះខ្ញុំបែរជានឹកថាគ្មាននរណាក្រៅពីបងសាក់ឡើយគាត់ប្រហែលជាចង់លេងសើចនឹងខ្ញុំព្រោះគាត់នោះចូលចិត្តលេងសើចណាស់ខ្ញុំគិតថាគាត់ប្រហែលជាឲ្យបុគ្គលិកសន្តាគារយកមកដាក់ដើម្បីបន្លាចខ្ញុំគិតដល់ត្រឹមនេះខ្ញុំក៏សើចខ្ញុំយកដំឡូងបារាំងទៅបោះចោលក្នុងធុងសម្រាមក្នុងបន្ទប់ទឹករួចហើយខ្ញុំបិទទ្វារបន្ទប់ទឹកទៅត្រឡប់មកពុកវិញខ្ញុំបិទភ្លើងចុះទៅក្រឡុំគួយកំពុងតែលក់ល្វើយខ្ញុំឮសំឡេងនៅក្នុងបន្ទប់ទឹកជាសំឡេងធុងសម្រាមដុំរលំទៅលើឥដ្ឋការ៉ូបន្ទាប់មកអ្វីមួយកំពុងតែវាចេញពីធុងសម្រាមនោះវាមករកទ្វារខ្ញុំឮសំឡេងទ្វារបន្ទប់ទឹកបើកយឺតរួចខ្ញុំឮសំឡេងវាមកកាន់គ្រែរបស់ខ្ញុំហើយក៏ស្ងាត់ឈឹងអ្វីត្បិតតែស្ងាត់តែខ្ញុំហាក់មានអារម្មណ៍ដឹងអ្វីមួយនោះកំពុងស្ថិតលើគ្រែនិងនៅចុងជើងរបស់ខ្ញុំវាទះពូកខ្ញុំថាខ្ញុំចង់ដឹងថាជាអ្វីក៏លូកដៃទៅបើកភ្លើងនៅក្បាលគ្រែម៉ែស្រីម្នាក់អង្គុយលើគ្រែចុងជើងរបស់ខ្ញុំសក់របស់នាងវែងទម្លាក់គ្រប់មុខមួយចំហៀងទៀតចំហឲ្យឃើញភ្នែកដែលធំប៉ុនពងមាន់នាងអត់មានច្រមុះហើយក៏អត់មានមាត់ដែរខ្ញុំឃើញនាងមានដៃម្ខាងដាក់លើគ្រែពូកហើយដៃម្ខាងរបស់នាងសុទ្ធតែឈាមគ្រាន់តែឃើញបែបនេះខ្ញុំស្ទុះក្រោកអង្គុយស្រាប់តែនាងបានបាត់ខ្លួនយ៉ាងរហ័សខ្ញុំសម្លឹងមើលជុំវិញខ្លួនក្នុងបន្ទប់ទឹកទទេស្អាតខ្ញុំឡើងញ័រខ្លួនអស់ហើយនេះជាលើកទី1ហើយដែលបានឃើញនឹងភ្នែកស្រស់បែបនេះខ្ញុំមិនហ៊ានចុះពីលើពូកទេខ្ញុំចូលដេកវិញតែមិនបាត់ភ្លើងឡើយគឺបើកភ្លើងមួយយប់តបលឺតែម្ដងព្រឹកឡើងខ្ញុំក្រោកមានអារម្មណ៍ធម្មតាខ្ញុំនៅចាំហេតុការណ៍កាលពីយប់ខ្ញុំស្ទុះចុះពីលើពូកទៅបន្ទប់ទឹកទៅដល់ខ្ញុំឃើញធុងសម្រាមដួលហើយអត់ឃើញដំឡូងបារាំងដែលខ្ញុំបោះចោលកាលពីយប់មិញទេ
ខ្ញុំជឿថាជុំមិញមិនមែនយល់សប្តិឡើយគឺខ្ញុំបានជួបខ្មោចពិតប្រាកដខ្ញុំពូតទឹកផ្លាស់ខោអាវហើយយកកាបូបខោអាវចុះមកក្រងបងសាក់កំពុងចាំខ្ញុំនៅកន្លែងទទួលភ្ញៀវខ្ញុំមិនទាន់និយាយអ្វីទេពួកយើងឆែករួចទៅឡើងឡានក្នុងឡានខ្ញុំបានប្រាប់គាត់ពីរឿងដែលខ្ញុំជួបឬហើយគាត់និយាយថាលក្ខណៈឯងទាល់តែទៅវត្តទៅបានបងសាក់បាននាំខ្ញុំទៅញ៉ាំអាហារពេលព្រឹកនៅហាងមួយគាត់ប្រាប់ឲ្យខ្ញុំទិញបាយប្រអប់បន្ទាប់មកគាត់ជូនខ្ញុំទៅវត្តកណ្ដាលគាត់ស្គាល់ព្រះសង្ឃមួយអង្គនៅវត្តនោះពេលជិះឡានទៅវត្តឡានចេះតែរេចង្កូតយ៉ាងម៉េចមិនដឹងទេខ្ញុំភ័យដែរហ្នឹងតែសរសើរបងសាក់ហើយពូកែបើកតែគាត់ទុកចង្កូតឲ្យនឹងហើយគាត់បោតិចតិចរហូតចូលដល់ក្នុងខ្លងទារវត្តទើបឡានឈប់រេបងសាក់ចង់ឲ្យខ្ញុំស្រោចទឹកតែខ្ញុំបដិសេធព្រោះអត់មានខោអាវផ្លាស់ដូច្នេះបានត្រឹមតែប្រគិនចង្ហាន់ឧទ្ទិសឲ្យខ្មោចស្រីនោះនិងឲ្យព្រះសង្ឃប្រោះព្រំទឹកឲ្យរួចរាល់ទើបពួកយើងឡើងឡានអត់រេទៀតទេពួកយើងជិះត្រឡប់មកផ្ទះវិញដោយសុវត្ថិភាពបាទបងប្អូនទាំងអស់គ្នាសាច់រឿងរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់តែត្រឹមហ្នឹងតើបងប្អូនធ្លាប់ចូលទៅក្នុងពាក្យសំណាក់សន្តាគារណាដែលធ្លាប់ខ្មោចលងដែរទេតើបងប្អូនជឿនៅរឿងនេះដែរទេពិតណាស់សម្រាប់សន្តាគារឬពាក្យសំណាក់គឺពិតប្រាកដជាមានខ្មោចលងពិតមែនពីព្រោះខ្ញុំបានផ្ទាល់ក៏ធ្លាប់ខ្មោចលងនៅក្នុងពាក្យសំណាក់ដែរបាទជាចុងក្រោយខ្ញុំបាទអេដមីនដាក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានស្ដាប់នៅសាច់រឿងរបស់អេដមីនក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យរកស៊ីមានបានមួយដំណើរទៅណាមកណាឲ្យជួបតែសុខសុវត្ថិភាពតាមផ្លូវរហូតគ្រប់ទីកន្លែងទាំងអស់ជាចុងក្រោយសូមបងប្អូនជួយចុច Subscribe Channel របស់ Admin ម្នាក់មួយផងបាទសូមអរគុណសូមគោរពលា